មេរៀនមុនយើងដឹងថា primitive primitive គឺអី primitive គឺផ្ទៃកលាដើម្បីគណនាផ្ទៃកលាយើងគណនា primitive ចូលលើកនេះគណនាមាត្រគណនាមាត្រនឹងប្រើអីគណនាមាត្រនេះគេប្រើអីឥឡូវយើងមើលយើងមើលប្រធានរបស់យើងឃើញយ៉ាងម៉េចគេថាគណនាមាត្រមាត្រហ្នឹងកើតមកពីអីទី1យើងមានប៉ារ៉ាបូលហើយយើងមានអាប៉ារ៉ាបូលខ្សែកោងនេះយើងមានខ្សែកោងខ្សែកោង y ក្រិចស្មើនឹង x ខ្សែកោងនេះខ្សែកោងនេះខ្សែកោងខ្សែកោងហ្នឹងខ្សែកោង y ក្រិចជាអនុគមមួយនេះជាខ្សែកោងហើយគេថាឥឡូវគេវិលគេបង្វិលអាខ្សែកោងជុំវិញអាក់ x ជុំវិញអាក់ x ជុំវិញអាក់ x គេបង្វិលហើយវិលជុំវិញទៅវិលជុំវិញទៅគេបានរូបអ្នកអ្នករូបរូបពេងរូបយ៉ាងណាពេងចុះរូបនេះកាលណាវិលជុំវិញអាក់ x ព្រីម x បង្កើតបានពេងមួយនេះឃើញទេពេងពេងមានមុខកាត់ពេកបុកកាត់បុកកាត់វាគឺផ្ទៃកលាគឺផ្ទៃគឺផ្ទៃហ៎ផ្ទៃគឺបានផ្ទៃនេះគឺបានផ្ទៃផ្ទៃក្រាយើងបវលវាវលជុំវិញបានពេកមែនទេនេះបុកកាត់នេះគឺផ្ទៃផ្ទៃនេះផ្ទៃមួយផ្ទៃអញ្ចឹងវាផ្ដើមចេញពីផ្ទៃនេះផ្ទៃវា S ស្មើនឹង2នេះកម្មវាគឺអីកម្ម y ក្រិចកម្ម r ហ្នឹង y ក្រិចតម្លៃ y ក្រិចនេះកម្មកម្មហ្នឹងគឺ y ក្រិច y ក្រិចក្រេអញ្ចឹងមុខកាត់ហ្នឹង s ស្មើនឹង2 r ក្រេគឺ r គឺ y ក្រិចអញ្ចឹង y ក្រិចក្រេយើងបានផ្ទៃនេះជាផ្ទៃអនុគមផ្ទៃមួយផ្ទៃផ្ទៃនេះយើងបានផ្ទៃមួយអញ្ចឹងសូដា solid ហ្នឹង solid ហ្នឹង solid ធ្វើម៉េចបានទៅ solid មួយតែយើងធ្វើម៉េចបានមៀតមួយកាពីសូលីតវា 3D ធ្វើម៉េចបានមៀតគេថាផ្ទៃកលានេះឥឡូវយើងបានមកកាត់មួយហើយឥឡូវយើងបានផ្ទៃមួយទៀតមកជាន់ឲ្យផ្ទៃមកជាន់ចុះឥឡូវផ្ទៃមកជាន់ទៀតយើងមានផ្ទៃមួយទៀតផ្ទៃមួយទៀតអាផ្ទៃយើងបើយើងរំកិលអាផ្ទៃហ្នឹងទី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 នេះផ្ទៃរំកិលពី0មក1ក្រោយនេះរូបខោយើងណាគេរំកិលពីច្រឡោះពី0មក1បាទរូបនេះខ្ញុំគូ3ការពុតកំយោកំយោជាបានការអីខ្ញុំសម្រាប់តារសារកណ្ដាលយោមួយវាទូចពេកគឺយើងសន្មតអី0ខ្ញុំសន្មត0មកតងនេះខ្ញុំសន្មតថា1សន្មតថា1តងនេះតង1តងនេះទៅ1ខ្ញុំយកពីនេះ0នេះ1អត់យកអានេះជាឯកតាឯកតានេះខុសខុសបើណាខ្ញុំឲ្យខ្ញុំថាពី0មក1តែនឹងចង់សន្មតថា1ដើម្បីរូបបានធំខ្ញុំយក1ចឹងបើចង់បានមៀតនេះខ្ញុំកិលអាផ្ទៃកលានេះកិលលៀនផ្ទៃកលាមួយជាន់ពីរជាន់កិលដល់ហ្នឹងគេមានផ្ទៃច្រើនណាស់ចឹងណាបើដល់នេះមានផ្ទៃមួយទៀតផ្ទៃមួយទៀតនេះផ្ទៃមួយទៀតឃើញណាផ្ទៃខ្ញុំបានផ្ទៃមួយទៀតអាផ្ទៃច្រើននេះអាផ្ទៃច្រើនជាន់នេះវាវារំកិលអាផ្ទៃនេះបានច្រើនជាន់ទៅពេលនោះយើងបានមៀតហើយបានមៀតហើយអញ្ចឹង
យើងថាផ្ទៃនឹងគឺជាអីផ្ទៃជាអនុគមផ្ទៃជាអនុគមចង់រោចង់រោមៀតគឺយើងធ្វើអង្គតិការៈរបស់ផ្ទៃណែចង់បានមៀតធ្វើអង្គតិការៈរបស់ផ្ទៃឥឡូវខ្ញុំនិយាយឡើងវាមកទៀតចង់បានផ្ទៃកាឡាធ្វើអង្គតិការៈរបស់អនុគមខ្សែកោងនេះតើណាមានខ្សែកោងមួយអញ្ចឹងចង់បានខ្សែកោងអញ្ចឹងខ្សែកោងអញ្ចឹងចង់បានផ្ទៃកាឡាគឺយើងធ្វើអង្គតិការៈរបស់អនុគមអាកលកលវាអញ្ចឹងឥឡូវយើងមានផ្ទៃកាឡាផ្ទៃកាឡានេះចង់បានមៀតយើងធ្វើអង្គតិការៈរបស់ផ្ទៃកាឡានេះអង្គតិការៈគឺតម្កល់វាពី1ពី0មក1តម្កល់វាតម្កល់ទី5ទី10តម្កល់កាឡាផ្ទៃកាឡានេះកលផ្ទៃកាឡានេះកលទៅយើងបានមៀតហើយអញ្ចឹងដើម្បីម្កល់ទៅជាអង្គតិការៈរបស់អេសអង្គតិការៈរបស់អេសអង្គតិការៈរបស់អេសអញ្ចឹងខ្ញុំគិតនេះម្កល់ពីណាទៅពី0ទៅ x ចឹងឥឡូវខ្ញុំគិតនេះមុខកាត់របស់ខ្ញុំឃើញទេមុខកាត់ឃើញស្មារតីប៉ុណ្ណាមុខកាត់មិនបកមិនបានជាខ្ញុំយកទៅខ្ញុំមិនទុកអ៊ីក្រិចសួរសំណួរខ្ញុំអត់ត្រូវការទុកអ៊ីក្រិចទេព្រោះថានេះរំកិលពី0មក1វា x អញ្ចឹងវាប្រែព្រោះតាម x ចឹង x ជាអថេយ៉ាងហ្នឹងហើយទៅខ្ញុំដូរអ៊ីក្រិចហ្នឹងទៅជា x នេះអ៊ីក្រិចស្មើឬ x អ៊ីក្រិចការ៉េវាទៅជា xខ្ញុំចង់បានអាហ្នឹងដោយសារម៉េចព្រោះខ្ញុំរំកិលវាទៅតាមទៅតាម x អញ្ចឹងត្រូវតែអង្គតិការៈត្រូវតែយក x ជាអថេណែអង្គតិការៈនេះត្រូវតែយក x អថេដោយសារខ្ញុំរំកិលអាផ្ទៃនេះតាមអា x ពី x អញ្ចឹងចង់រោមៀតគឺរោផ្ទៃកាឡាអាអង្គតិការៈរបស់ផ្ទៃកាឡាមុខកាត់នេះផ្ទៃកាឡានេះអញ្ចឹងអង្គតិការៈអង្គការនេះយកពីដាក់កតាមកពីជំនុនទេនេះរូបព្រីមទីវិញមកព្រីមទីវាសោមក1នេះសោមក1រូបព្រីមទីមកព្រីមទី x វាអញ្ចឹងហើយចំនួនតម្លៃទៅខ្ញុំឃើញ2មក1មកកន្លះដកឃើញអញ្ចឹងឃើញ2លើ3សង់ទីម៉ែត្រគីត2វា3ចុចតែចុច3ចុះអញ្ចឹងប្រហែលជា 1.5 អញ្ចឹង 1.5 សង់ទីម៉ែត្រគីតអញ្ចឹងមៀតនេះមៀតរបស់វាឃើញតែ1.5ហើយ 1.5 សង់ទីម៉ែត្រគីបឥឡូវខ្ញុំទុកម្លាយចឹងចុះអញ្ចឹងដើម្បីរោមៀតដើម្បីរោមៀតទី1យើងកាលណាវិលទី1យើងថាជាវិលសិនវិលជុំវិញយើងដឹងថាកាលណាវិលជុំវិញវាក៏បានអីវាវិលជុំវិញអា x x វាទៅជាវាទៅជាវាទៅជាវាទៅសូលីតមួយហ៎សូលីតវាទៅរៀងពេងអញ្ចឹងប៉ាន់ដើម្បីបានសូលីតយើងដឹងមុខកាត់វាទី1យើងមើលមុខកាត់មុខកាត់វាគឺជាអីមុខកាត់វាគឺជារំងជាថាសមួយមុខកាត់វារំងចេះអញ្ចឹងមុខកាត់វាស្មើនឹង2នេះអ៊ីក្រិចការ៉េបើយើងអត់ទុកទេយើងទុកវាទៅជាផ្លាស់ទៅទៅជា x ព្រោះវាប្រែព្រួយព្រោះយើងទីយើងមកកិលអានេះទៅតាមតា x អញ្ចឹងយើងផ្លាស់វាទៅជា x ផ្លាស់វាទៅជានេះផ្លាស់ទៅជា 2x អញ្ចឹងចង់រោមៀតយើងដឹងថាមៀតនេះក៏កើតដោយនេះរំកិលអានេះទៅដោយសារអង្គតិការៈរបស់ផ្ទៃកាឡាហ្នឹងទៅដោយសារអង្គតិការៈផ្ទៃកាឡាដោយសារថាវាអាស្រ័យនេះវាតាមប្រែព្រោះតាម x យក x អថេអញ្ចឹងហើយយើងដូរវាទៅជា x នេះរកអង្គតិការៈអថេជា dx អញ្ចឹងយើងធ្វើទៅយើងរកឃើញអញ្ចឹងឥឡូវយើងមើលមួយទៀតឥឡូវសូលីតហ្នឹងមិននេះវាឥឡូវសូលីតបើយើងមិនមើលរូប
solid យើងគឺ parabol parabol solid យើងគឺ parabol solid យើង parabol parabol នេះវិលជុំវិញអា x prime x វិលទៅរៀងចឹងទៅរៀងចឹងទៅរៀងចឹងអញ្ចឹងវាតាក់តងទៅ x ទៀតហើយតាក់តងទៅ x ទៀតហើយអញ្ចឹងឥឡូវមើលមុខកាត់វាអ្នកសំខាន់មុខកាត់នេះមុខកាត់នេះមុខកាត់មុខកាត់មុខកាត់វាយើងបានមុខកាត់មុខកាត់ហ្នឹងគឺអីមុខកាត់ហ្នឹងគឺជារង្វង់មួយមុខកាត់នេះជារង្វង់មួយមុខកាត់ជារង្វង់មុខកាត់ជារង្វង់ជាថា s ស្មើនឹង2 y ការ៉េបើខ្ញុំមកទុក y ការ៉េបងហ្នឹងវា xទីវាមកកលមក y ស្មើមាន x ការ៉េ y ស្មើមាន y ការ៉េ y ការ៉េ y ការ៉េអញ្ចឹងខ្ញុំ y ស្មើ x ការ៉េអញ្ចឹង y ការ៉េលើកស្វ័យគុណ y ការ៉េស្មើនឹង x ស្វ័យគុណ4នេះ y ការ៉េ y ការ៉េស្មើមានស្មើ x ស្វ័យគុណ4ពីស្វ័យគុណ4អញ្ចឹងយើងរោអង្គតិការមកកាត់ហ្នឹងមកអង្គតិការអង្គតិការមកកាត់ហ្នឹងដែលវាប្រែប្រួលពី0ទៅ1នៃរូបនេះត្រូវរូបត្រូវរូបនេះអត់ត្រូវតែវាធំវាល្អយើងសន្មតពីនេះយក1ប្រកបយើងក្រិត3តែនេះក្រិត1ត្រូវតែវាទូចឥឡូវនេះយើងធ្វើអង្គតិការធ្វើអីមកកាត់វាស្មើប៉ុណ្្នឹងហើយ x អធេអញ្ចឹងយើងធ្វើអង្គតិការអានិក្រាលហ្នឹងមកយក2ដាក់កតាមកអានិក្រាលនេះពីទីវិញណាវាជលវាប្រែប្រួលពី0មក1មកធ្វើផលដកមកយើងធ្វើផលដកមកឃើញចាស់ឃើញ2លើ5អញ្ចឹងយើងគិតជាអីយើងគិតជាសង់ទីម៉ែត្រគីបបើសិនតែនេះ1សង់ទីម៉ែត្រយើងគិតជា2លើ5សង់ទីម៉ែត្រគីបសង់ទីម៉ែត្រគីប2យើងដឹងហើយ2គឺ3ចុច1ថា3ចុះ3លើ5អញ្ចឹងវាអត់ដល់1ទេអត់ដល់1ទេអត់ដល់1ទេអញ្ចឹងយើងឃើញថាដើម្បីរោមៀតធម្មតាមៀតវាបកកើតដោយសាររំកិលរំកិលអារំកិលរបស់ផ្ទៃកលានឹងទីរំកិលពីនឹងរហូតបាត់ហើយទៅរំកិលពីនឹងមកដល់ហ្នឹងយើងបានមៀតហ្នឹងនេះដូចគ្នារំកិលមកបានមៀតអញ្ចឹងដើម្បីរោមៀតគឺធ្វើអង្គតិការរបស់មកកាត់ហ្នឹងទៅតាម x នេះតែព្រោះតាម x បើវាកិលតាម x យើងប្រែយើងយក x ជាអធេសំខាន់គឺយកអធេមកកាត់យើងរហូតដឹងឲ្យ y ហ្នឹងបានដូរវាទៅជា x ព្រោះយើងដឹងថា x ជាអធេនេះគឺរបៀបរោមៀតឥឡូវមើលមួយទៀតមៀតហ្នឹងគេថាជាមៀតឥឡូវយើងមើលផ្ទៃណាមៀតនេះជាប៉ារ៉ាបូលក្រាញ់យើងវិលជុំវិញ y វិលជុំវិញ y បានគ្រូវិលជុំវិញទៅយើងបានទៅជារៀងពេកចុះយ៉ាងណាពេកចុះពេកចុះហើយគេថាមិនពេកនេះមានមុខកាត់ជាងគេមុខកាត់វានេះមុខកាត់រោមមានផ្ទៃណាបានផ្ទៃសិនចង់បានវាតរៀងរំកិលផ្ទៃហ្នឹងពីហ្នឹងណាកលតាមអីកលតាម y អញ្ចឹង y ជាអធេម្ដងយក y ជាអធេម្ដងព្រោះយើងកលតាម y មុនយក x ជាអធេឥឡូវយក y ជាអធេ
ចឹងឥឡូវសູ້មុខកាត់ស្មារតីប្រមាណមុខកាត់សំខាន់មុខកាត់ស្មារតីប្រមាណមុខកាត់របស់យើងនេះ S មក2 R ក្រេ R នេះគឺអី R មើល R តាមដានមើល R មើលស្អី R នេះ R R នឹងគឺអីគឺ X ទេ R X នេះ X នេះ X ណា X គឺ X ហ្នឹងមែន Y ក្រេទេ X ក្រេប៉ុន្តែយើងអត់ត្រូវការទុក X ទេដោយសារថាម៉េចយើងរំកិលអានេះតាម Y ក្រេចឹងដូរ X ទៅ Y ក្រេមកណែដូរនេះ X ក្រេស្មើ Y ក្រេដូរមកវាបាន2 Y ក្រេចឹង Y ក្រេជាអធិត្រឹមត្រូវប៉ុន្តែ Y ក្រេប្រែព្រោះពីណាប្រែព្រោះពី0មក4នេះ0មក4រូបនេះខុសទេណាគេដាក់ក្រឹត3ដាក់វា4ទេអានេះគេកំកិតវាឲ្យសត្វមកថ្ងៃពី0មក4ណាពី0មក4យើងតម្កល់ពី0មក4អញ្ចឹងរោអង្គតិការ៉ាលរបស់នេះមកអង្គតិការ៉ានេះអង្គតិការ៉ាប្រែព្រោះតាម Y អធិអញ្ចឹងអង្គតិការ៉ាត្រូវ D Y ណា D Y ណាកាលណាអង្គតិការ៉ាកាលណា Y ជាអធិគេទៅយក D Y ណា D Y ណាអានុគមអធិ Y D Y យកពីរដាក់កតាមកឃើញទេអានុគមនេះអានុគម Y primitive Y ចាត់ទុកនេះជាអធិអញ្ចឹងឡើងអីឡើង Y ការ៉េលើ2អញ្ចឹងប្រែពួរប៉ុណ្ណឹងជំនួស Y 4ជំនួសចូលទៅវាឃើញអីយើងឃើញ4ការ៉េ16លើ2អានេះ0ជំនួសចូលទៅវាឃើញ8 2សំដាច់គីបអឺ2នេះគឺ3យ៉ា 3.1 ថា3យក3គាត់នឹង8 24អញ្ចឹងវាប្រហែលប្រហែល24សំដាច់គីបណាមាននឹងធំណាមាននឹងធំនេះគឺរបៀបរករបៀបរកមានទី1ត្រូវតឹងថាវាវិលតឹងតម្រង់វាស្អីមៀកសូលីតយ៉ាងម៉េចសិនបានសូលីតឯងសំខាន់ចង់រោមមៀកសំខាន់គឺមកកាត់កាលណាបានមៀកហើយត្រូវអាមៀកហើយតឹងមកកាត់របស់មៀកនេះមកកាត់ដឹងមកកាត់សូលីតនេះបានមកកាត់ហើយទៅរោមកកាត់នេះមកកាត់នេះរំកិលពីណាទៅបើរំកិលតាមអ៊ីក្រិចយកអ៊ីក្រិចធ្វើអធិបរិកលតាម x យក x ធ្វើអធិអញ្ចឹងយើងហៅអង្គតិការ៉ាលរបស់មុខកាត់ទៅពេលនោះយើងនឹងឃើញមានជាបំខាន